បងប្អូនអានេះអានេះខ្មែរយើងណានេះជានាងផ្ទះខ្មែរអញ្ចឹងបានន័យថាអញ្ចេះបងប្អូនដឹងមិនទេខ្ញុំធ្វើគ្រូថ្មីក៏ពិតមែនណាតែខ្ញុំអាចនិយាយជាមួយនឹងទេវតាបានគេហៅនិយាយជាមួយនឹងភាសាឋានណាអញ្ចឹងណាដូនតាខ្មែររបស់យើងណាបងប្អូនលោកឲ្យយើងទាំងអស់គ្នាមកគោរពជារបស់ខ្មែរវិញព្រោះយើងកត់នៅលើតុកដីខ្មែរតែអត់ទេបងប្អូនទាំងអស់គ្នាខ្ញុំមើលឃើញទាំងអស់ក្នុងក្នុងក្នុងប្រទេសយើងប្រទេសណាក្តីក៏ដោយជួនកាលប្រទេសគេអានឹងត្រឡប់គេចោះតែប្រទេសយើងណាបងប្អូនដឹងមិនទេហេតុអីត្រូវត្រូវជំនាញផ្ទះសិតតែចិនអញ្ចឹងយើងអត់អាណិតដូនតាខ្មែរយើងដែលខំបង្សល់ទុកប្រាសាទអង្គរវត្តជាច្រើនអានេះដោយសារតែយើងបាត់នៅសាសនាខ្លះអីខ្លះទៅក៏មួយមួយនាំគ្នាគោរពចិនអស់ហើយអាពីមុននេះគោរពចិនរស់ស៊ីមានបាននេះចាំមើលតិចទៀតណាដឹងខ្លួននេះអ្នកដែលគោរពចិនណាធ្លាក់ចុះទាំងអស់រស់ស៊ីខាតរស់ស៊ីលេងឡើងធ្លាក់ខ្លួនឈឺជំងឺមានប៉ុណ្នេះឯងដោយសារអីវាខុសច្បាប់ក្បួនដូនតាខ្មែរបងឃើញទេខ្មែរយើងស្អាតខ្លាំងណាស់នេះពូជពងនេះអាខ្មែរយើងអាឃើញទេនគរនេះអានេះហើយមើលមើលរបស់ខ្មែរនេះស្អាតយ៉ាងយ៉ាងនេះហេតុអ្វីត្រូវត្រូវដាក់របស់គេហើយទេវតាជំនាញផ្ទះនេះដឹងថាពួកលោកចូលចិត្តអីទេដែលខ្ញុំនិយាយតាមអង្គឋានហ្នឹងលោកចូលចិត្តផ្កាភ្ញីទឹកអប់នេះមានទឹកអប់យើងដាក់ទឹកអប់មកគូមកណាផ្កាភ្ញីធោផ្កាអីមកថ្ងៃសិលថ្វាយដងក្រអូបឬក៏ផ្លែឈើថ្វាយពួកលោកទៅហើយសុំសេចក្តីសុខក៏រស់ស៊ីមាននេះចាប់ពីនេះ2026នេះទៅចាប់ផ្ដើមរែងសម្អាតហើយចាំមើលទៅអានេះខ្ញុំនិយាយប្រាប់ទាំងអស់គ្នាឲ្យដឹងណាយើងយើងកើតមកញះចេញមកក្រហមញ័រកើតមកពីផ្ទៃម្ដាយនៅលើទឹកដីខ្មែរគេហៅថាកម្ពុជាប្រទេសកម្ពុជាអីកម្ពុជាមិនគួរណាគោរពដូនតាខ្មែរដាក់តប៉ោងតប៉ោងនិយាយស្វិតនោះទេអានោះព្រះចន់អានេះអានេះនៅត្រូវឯអ្នករស់ស៊ីធំធំពីដើមគេគោរពអានេះបានផលតែឥឡូវស្ដាច់វាមីអានេះគេហៅមីទសរតនាំមនុស្សឲ្យទៅជាអញ្ចឹងអស់ចាំមើលដល់ពេលវេលាចាប់ផ្ដើមប្រមូលនរណាមួយមិនកែប្រែប្រវត្តិដូនតាខ្មែរក៏កូនខ្មែរកើតជាកូនខ្មែរតែមិនគោរពដូនតាខ្មែរបែរជាទៅគោរពចិនកុកងឺចិនកជាវចិនកតាំងអាចិនគ្រប់តែចិនដីគោកចិនដីទឹកអីនេះគោរពទាំងអស់អានេះអាខុសហើយចាំមើលទៅអានេះអ្នកខ្លះទៅកូនកាត់ចិនគេថាត្រូវតែគោរពអានេះខ្ញុំទទួលស្គាល់ជួនកាលទៅអ្នកខ្លះកូនកាត់ចិនមែនក៏ប៉ុន្តែពីជាតិមុននេះធ្លាប់កើតជាទេវតាចិនតែជាតិនេះយើងកើតមកជាទេវតាជាមនុស្សលោកនៅប្រទេសខ្មែរហើយអញ្ចឹងក៏នៅតែគោរពខ្មែរទៅហៅទៅចិនយួនអីនេះហៅមកទាំងអស់មកតែយ៉ាងណាក៏មិនត្រូវដែរអានេះដូនតាប្រកាន់ហ្នឹងណាអានេះខ្ញុំនិយាយចំហ្មងដូនតាយើងទៅមុខនឹងប្រកាន់អារឿងកន្លែងនេះជំនាញផ្ទះហ្នឹងហ្មងនរណាមួយមិនដាក់ជំនាញផ្ទះខ្មែរគោរពរបស់ខ្មែរនៅនោះត្រូវទោសរបស់ដូនតាហើយណានេះខ្ញុំមើលឃើញអញ្ចឹងទាំងអស់ត្រូវនេះជំងឺរ៉ូស៊ីខាតមួយធ្លាក់ខ្លួនឈឺពីរឈឺអត់ដឹងមុខរត់ថ្នាំព្យាបាលអត់ត្រូវអានេះដឹងទេជំងឺដែលត្រូវកើតមានដល់មនុស្សដែលគោរពដូនតាខុសអានេះខ្ញុំប្រាប់តែប៉ុណ្នេះហើយជឿមិនជឿហើយទៅអានេះមិននិយាយអីប៉ះពាល់ទេអ្វីដែលដឹងក៏ចង់ឲ្យអ្នកទាំងអស់គ្នានេះមកគោរពអ្វីដែលជារបស់ខ្មែរចង់ឲ្យយើងចូលយើងជាកូនខ្មែរយើងនាំគ្នារួមសាមគ្គីគោរពរបស់យើងដែលជារបស់ខ្មែរដូនតាខ្មែរព្រះខ្មែរព្រោះយើងនៅស្រុកខ្មែរយើងនេះមានព្រះខ្មែរពិតប្រាកដពីសំណនដើមមកពពុទ្ធណាពពុទ្ធដំបងគេបង្អស់គឺគឺគឺនៅប្រទេសខ្មែរនរណាមួយថានៅប្រទេសគេនោះមិនមានឡើយប្រពុតដំបងគេបង្អស់កកុសន្ធោកោនិកមโนកោសបៈគឺខ្មែរតែបើប្រពុតសមណៈគោដមអានឹងលោកយោងកំណើតនៅប្រទេសឥណ្ឌាតែបើនិយាយពីរឿងដើមកំណើតព្រះហ្មងណាខ្មែរយើងគឺមានព្រះសម្មាសម្ពុទ្ធមុនគេបង្អស់នៅលើទឹកដីខ្មែរគេថានគរកុក្លុកកោះកុក្លុកអានេះអានេះនិយាយរឿងពាក់ព័ន្ធរឿងព្រះសាសនាតែនេះដល់ពេលនេះគេចោលប្រវត្តិសាស្ត្រមកនេះ បារាំងចិនយួនថៃនេះយកទៅខ្លះកែប្រែប្រវត្តិសាស្ត្រអីខ្លះក៏បាត់នៅអរិយធម៌ខ្មែរយើងនេះអស់ហើយគេលួចយកទៅអស់ខ្លះអីខ្លះនៅខ្លះអីចឹងទៅកែប្រែខ្លះអីខ្លះទៅក៏ធ្វើឲ្យខ្មែរយើងវង្វេងវង្វាន់លែងដឹងព្រះដូនតាខ្មែរគោរពខុសសាសនាណែឃើញគេជន់យើងគ្រប់កន្លែងហើយពួកវានេះវាចេះអាឋានធំធំហ่ะអាឋានវាចងតាំងប្រទេសខ្មែរនេះក៏មានដែរណាអានេះគ្រូបារមីមើលឃើញទាំងអស់អត់បានទេបើអ្នកដឹងតាមផ្លូវរវៀនផ្លូវបារមីនេះមើលឃើញទាំងអស់នេះតែណាតែយើងគ្រប់គ្នាណាមិនសូវជឿអារឿងផ្លូវបារមីផ្លូវអីហ្នឹងអ្នកខ្លះនោះថាអូគ្មានផេះទេគ្មានព្រាយគ្មានប្រែតគ្មានព្រះហេនេះនេះអានេះមនុស្សលោកឯងប្រមាថអញ្ចឹងនេះអានេះខ្ញុំដឹងណាអ្នកដែលមិនធ្លាប់ជាប់មិនធ្លាប់ខើនមិនធ្លាប់ដឹងរាល់ថ្ងៃពើតែចេះពើតែឆ្នាំងបាយខ្លួនឯងឲ្យបានស៊ីអាព្រះព្រួយអីក៏គ្មានខ្វល់ដែរចេញព្រះអីក៏គ្មានជួយឯងកើតដែរប្រឹងតែព្រះអាយុហ្នឹងនេះនេះនេះប្រមាថដូនតាមួយបាត់ហើយនេះកន្លែងនេះស្អីគ្មានព្រាយគ្មានបិសាចគ្មានព្រះគ្មានទេវតានេះនេះសិតតែពួកប្រមាថដូនតាទាំងអស់នេះអ្នកទាំងអស់នេះចាំតិចទៀតដឹងខ្លួនហើយអានិយាយថាអត់មានព្រះអត់មានព្រាយអត់មានទេវតាអត់មានអីនេះអានេះតិចទៀតដឹងខ្លួនណាធ្លាក់ខ្លួនឈឺមើលពេទ្យលេងជារកគ្រូម្ដងឲ្យវាដឹងមុខឲ្យវាដឹងថាអានេះថាខ្មោចធ្វើនេះវាអាម៉េចអានេះឲ្យវាទទួលកន្លែងហ្នឹងដូនតានឹងដាក់ទោសកន្លែងហ្នឹងឲ្យហ្មងឲ្យសមនឹងទង្វើដែលវាប្រមាថនឹងឯងនេះខ្ញុំជាគ្រូខ្មែរខ្ញុំបានគ្រូខ្ញុំមកថែអាសាផ្លូវក្នុងទៅក៏លោកបើកនៅគេហៅថាការយល់ដឹងរបៀបផ្លូវក្នុងតែបើរបៀបផ្លូវក្រៅអានេះសម្រាប់រដ្ឋមន្ត្រីសម្ដេចតេជោហ៊ុនសែនលោកជាអ្នករៀបចំទៅតែបើរបៀបផ្លូវក្នុងខ្ញុំដឹងខ្ញុំក៏ចែករំលែកហើយក៏មិនឲ្យនិយាយអីឲ្យប៉ះពាល់ដែរគ្រាន់តែប្រាប់បងប្អូនយើងទាំងអស់គ្នារួមរួបគ្នាស្រឡាញ់របស់ខ្មែរគោរពដូនតាខ្មែរឲ្យត្រូវក្បួនច្បាប់ពីបរមបុរាណយើងណាយល់តែយើងបាត់ទៅខ្លះនៅខ្លះអរិយធម៌របស់យើងដែលល្អផូរបងនេះជាពិសេសមើលក្បាច់មើលមើលហើយសួរថាប្រទេសគេមានក្បាច់ដូចប្រទេសយើងស្អាតដល់ម្លឹងទេมันមានលយនេះឃើញទេនេះស្អាតណាស់ណាខ្មែរយើងនេះបកែធ្វើនេះក្បាច់រចនាមើលមើលនេះអានេះយើងធម្មតាធម្មតាបើអាប្រេនគេនោះគេធ្វើក្បាច់ខ្មែរទៀតរត់ទៅស្អាតទៀតណាអានេះយើងធម្មតាធម្មតាហ្នឹងហើយប៉ណ្ណឹងចោះ